ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានផ្លែកមួយគូនេះផ្លែកណាស់ខាងប្រុសប្រាប់ថាបើស្រឡាញ់បងគឺស្រឡាញ់មាត់បងប្រាប់តែខាងស្រីថាបើស្រឡាញ់អូនបងក៏ត្រូវថែអូនឲ្យដូចភ្នំពេញប្រិយមិត្តមួយចំនួនបានជ្រាបដឹងហើយថាស្នេហានឹងក្តីស្រឡាញ់ចំពោះគ្នាវាមិនមែនជារឿងកើតឡើងចៃដន្យនោះទេគឺសុទ្ធតែជានិស្ស័យនិងជាអ្វីអ្វីធ្លាប់បានសាងរូបគ្នាពីអតីតជាតិនេះបើយើងនិយាយបែបជំនឿប៉ុន្តែប្រសិនបើជាយើងបានជួបអ្នកដែលយើងពេញចិត្តនិងស្រឡាញ់ហើយនោះគួរតែចេញចិត្តថែរក្សាឲ្យបានល្អកុំដល់ពេលតែបាត់បង់ទៅហើយទើបស្ដាយក្រោយនោះជាស្ដែងចំពោះមនុស្សដែលស្រឡាញ់គ្នាគឺតែងតែជួបនៅរឿងជាច្រើនដូចជាការជួបប្រកែកគ្នានិងការប្រច័ណ្ឌចំពោះគ្នាជារឿងរឿយដូច្នេះហើយយើងគួរតែរៀនយល់ចិត្តគ្នាទៅវិញទៅមកនិងព្យាយាមកាត់បន្ថយនៅអ្វីដែលតែងតែបង្កជាចំនួនរវាងគ្នានិងគ្នាទើបយើងអាចដើរឆ្លងកាត់នឹងទទួលបាននៅសុភមង្គលពិតប្រកបមួយនៅថ្ងៃអនាគតយ៉ាងណាមិញកាលពីរសៀលថ្ងៃទីមិញនេះដែរទី29ខែមករាឆ្នាំ2020ក្រឡេកមកអានអំពីប្រវត្តិស្នេហាមួយគូនេះវិញពិតជាអានហើយធ្វើឲ្យផ្លែកអារម្មណ៍តែម្ដងជំរំតាអ្នកទាំងពីរអាចជួបគ្នាជាមួយគ្នាបានក្នុងនោះដែរយោងតាមរយៈគេហទំព័រ Facebook មួយមានឈ្មោះសុខម៉ានៀងមេតត្រូវជាកូនក្រមុំបានសរសេរយ៉ាងដូចនេះថាជំរំតាមកដល់ចំណុចមួយនេះគឺដាក់សន្យានឹងគ្នាហើយថាខាងប្រុសបើស្រឡាញ់បងអូនក៏ត្រូវស្រឡាញ់មនបងដូចគ្នាឯខាងស្រីវិញបើបងស្រឡាញ់អូនបងក៏ត្រូវថែអូនឲ្យដូចមាន់បងដូចគ្នាប្រភព Facebook ព័ត៌មានកំសាន្តបន្តមនុស្សស្រីមិនសម្រាប់អ្នកលេងសើចប្រពន្ធក៏មិនសម្រាប់អ្នកប្រើឬយកធ្វើបាបតាមចិត្តនោះឡើយមនុស្សចាស់មួយចំនួនតែងគិតថារកប្រពន្ធឲ្យកូនដើម្បីកុំឲ្យកូននេះនៅទៅតែងចាំបំរើកូនទៀតឲ្យវាការទៅឲ្យប្រពន្ធវាបំរើវាម្ដងចំណែកមនុស្សប្រុសមួយចំនួនក៏គិតថារកប្រពន្ធមួយដើម្បីយកមកប្រើដើម្បីធ្វើម្ហូបមើលថែម៉ែឪដែលចាស់ចាស់ហើយព្រោះខ្លួនរវល់គ្មានពេលនៅក្បែរមើលថែទេអញ្ចឹងយកប្រពន្ធមកឲ្យនៅផ្ទះដើម្បីធ្វើម្ហូបបំរើឪពុកម្ដាយលេចកើតចង់សួរថាអ្នករកកូនប្រសាអ្នកយកប្រពន្ធដើម្បីឲ្យញៀងមកបំរើនឹងឪពុកម្ដាយអ្នកបែបហ្នឹងមែនទេអាចគិតឲ្យបានវែងឆ្ងាយទូលំទូលាយជាងនឹងបានទេកូនគេកូនយើងមានសិទ្ធមានកិត្តិយសមានតម្លៃដូចគ្នាឬចង់បានកូនគេយកមកបំរើខ្លួននិងគ្រួសារខ្លួនប៉ុណ្ណោះឬអីមនុស្សស្រីនៅលីវមិនមែនសម្រាប់មនុស្សប្រុសបំពុព្រើលញ៉ែប្រប្រែលេងសើចនឹងនាងនោះទេចំណែកមនុស្សស្រីរៀបការសាងគ្រួសារក៏មិនមែនសម្រាប់ឲ្យអ្នក
ប្រើឬធ្វើបាបនាងនោះឡើយនាងជាប្រពន្ធនេះនាងជាកូនប្រសានេះនាងក៏ត្រូវតែមានតម្លៃឲ្យសមនឹងតម្លៃជាកូនប្រសាជាប្រពន្ធពេញច្បាប់មិនមែនអ្នកបំរើរបស់នរណាម្នាក់នោះឡើយគំគិតថាមានលុយដណ្ដឹងនាងរៀបការយកមកចូលក្នុងគ្រួសារគិតថាអ្នកអាចប្រានាងបានតាំងចិត្តឲ្យនាងធ្វើអ្វីតាមតែគំនិតរបស់អ្នកឲ្យសមមនុស្សស្រីដែលជាប្រពន្ធនាងដឹងនឹងស្គាល់ពីទូនាទីរបស់នាងច្បាស់ណាស់ហើយនាងក៏មានទំនួលខុសត្រូវលើពាក្យថាប្រពន្ធនិងកូនប្រសានេះដែរប៉ុន្តែអ្នកជាប្តីជាឪពុកម្ដាយក្មេកក៏គួរតែដឹងនិងយល់ពីពាក្យថាប្រពន្ធនិងកូនប្រសានេះផងដែរបើទោះជានាងធ្វើការមិនដឹងថ្ងៃយប់នាងបំរើអ្នករាល់ថ្ងៃតែនាងធ្វើព្រះនាងជាប្រពន្ធទូនាទីជាកូនប្រសាដែលត្រូវធ្វើការដើម្បីគ្រួសារមួយនេះមិនមែនក្នុងនាមជាអ្នកបម្រើនោះទេសូមចងចាំផងដែរថាកូនប្រសាស្រីនាងមានសិទ្ធិនៅក្នុងផ្ទះរបស់អ្នកនាងមានកិត្តិយសគ្រប់គ្រាន់ដូច្នេះមិនថាអ្នកណាក៏ដោយក៏ត្រូវតែគោរពនិងឲ្យតម្លៃនាងដូចគ្នាជាពិសេសឪពុកម្ដាយក្មេកនិងប្ដីក៏បីឲ្យតម្លៃនាងលើកមុខមាត់នាងផ្ដល់កិត្តិយសឲ្យនាងឲ្យស័ក្តិសមព្រោះដំបូងឡើយអ្នកជាអ្នកចូលទៅលើកដៃសំពះក្រាបក្បាលដល់សន្ទិលសូមដណ្ដឹងនាងឲ្យមកចូលរស់នៅក្នុងផ្ទះអ្នកជាសាច់ញាតិជាសមាជិកម្នាក់ក្នុងគ្រួសារអ្នកដូច្នេះត្រូវចេះគោរពនាងឲ្យសមនឹងពាក្យថាខ្ញុំប្រងមើលថែថ្នាក់ថ្នមមិនឲ្យនាងខូចចិត្តឈឺចាប់ឬគេមើលងាយនោះឡើយព័ត៌មានកំសាន្តបន្តជីវិតនិងកំសាន្តជីវៈប្រវត្តិរបស់នារីខ្លះខាងឌីបវណ្ណារាដែលបានពលិជីវិតដើម្បីជាតិរហូតអ្នកនិពន្ធល្បីយកសរសេរជាចម្រៀងថែមទាំងបានបោះពុំលើក្រដាសប្រាក់ខ្មែរសម័យនោះទៀតមកទល់បច្ចុប្បន្នមិនសូវជាអ្នកបានដឹងនោះទេថាចំនួនមុនទាំងយុវជននិងយុវនារីទាំងអស់សុទ្ធតែមានឈាមជួយជាអ្នកក្លាហានស្រឡាញ់ជាតិមាតុភូមិនិងទឹកដីរហូតហ៊ានពលីជីវិតនៅក្នុងសង្គ្រាមការពារខ្មាំងឈ្លានពានគួរជាទីគោរពនិងលើកតម្កើងមែនទែននៅក្នុងនោះកញ្ញាឌីបវណ្ណារាត្រូវបានជាតិខ្មែរចំនួនមុនសម័យសង្គ្រាមឆ្នាំ70ឲ្យឈ្មោះថាជាវីរនារីក្លាហានដែលបានពលីជីវិតដោយកាន់កាំភ្លើងការ៉ាប៊ីននៅការពារវិទ្យាល័យសៀមរាបជាមួយយុវសិស្សប្រមាណ7នាក់ពេលយាកុងវាឈ្មោះកណ្ដាលអាត្រៀតឆ្នាំ1970ក្រុមការសោកស្ដាយដ៏ធំធេងនៅវីរនារីមួយរូបនេះសពរបស់នាងត្រូវគេហែមកទីក្រុងភ្នំពេញរួចបូជានៅវិទ្យាល័យក្បាលថ្នល់ហើយសំបីតែរដ្ឋាភិបាលរបបលន់ណុលក៏បំរុងនិងបញ្ចេញក្រដាសប្រាក់1000រៀលដែលមានរូបនាងក្នុងវ័យជំទង់ដើម្បីរំលឹកដល់វីរភាពរបស់នាងតែការនោះខ
ខាងសហរដ្ឋអាមេរិកបានហាមការបញ្ចេញក្រដាសដាក់នេះដើម្បីការពារអតិផរណាកុំឲ្យធ្ងន់ធ្ងរពេកតែក្រដាសប្រាក់នេះក៏បានបោះពុំបានសម្រេចនឹងចៃវាយបានខ្ទង់ឆ្នាំ1975វិញដោយសារគុណបំណាច់របស់នាងពេលីកម្មចំពោះជាតិរដ្ឋាភិបាលសម័យសាធារណរដ្ឋខ្មែរបានដាក់ឈ្មោះវិថីមួយក្នុងទីក្រុងភ្នំពេញថាជាវិថីឌីបវណ្ណរាផ្លូវតូចមួយជាប់នឹងវិទ្យាស្ថានវិក្រិតរកាជាតិនិងគរុកសលខាងជើងជាផ្លូវជាប់រវាងផ្លូវប៉ាស្ទ័រនិងមហាវិថីព្រះនរោត្តមចិត្តវិមានឯករាជ្យសពថ្ងៃចង់ជ្រាបច្បាស់អាចរកអានប្រឡំលោករបស់លោកតាំងគួសាដែលជាប្រឡំលោករឿងធ្វើឲ្យដៃយើងញ័របេះដូងយើងរំជួលទឹកភ្នែកយើងហោអូដំកតេយើងកាន់តែចូលជ្រើលោកអ្នកអាចអានសិបទៅពីប្រវត្តិរបស់វីរនារីបានដោយចិត្តលើដំណលីមួយនេះសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា